well ត្រឡប់សារជាថ្មីជាមួយនឹងខ្ញុំបាទ Channel Pro KM ទៅហើយអូខេអ្នកនរគ្នាគឺថ្ងៃហ្នឹងគឺខ្ញុំចង់បង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបនៃការទាញយកនៅបាទទាញយកនៅបទភ្លេងបាទបទភ្លេងសម្រាប់ធ្វើនៅ YouTube ឬគេហៅថា background music okay everybody today I have about how to download background music okay អញ្ចឹងជាធម្មតាបងប្អូនយកភ្លេងមកពីក្រៅឬក៏ភ្លេងមកពីផ្សេងទៀតយើងអត់ស្គាល់ប្រភពច្បាស់លាស់យើងនឹងមានបញ្ហានៅក្នុង channel របស់យើងអូខេនឹងមានបញ្ហាថ្ងៃនេះខ្ញុំបាទនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការទាញយកនៅ background music បាទនៅលើ YouTube តែម្ដងគឺយើងសម្រាប់យើងធ្វើវីដេអូដើម្បីរកលុយជាមួយនឹង YouTube អូខេបងប្អូនដែលធ្វើវីដេអូរកលុយជាមួយនឹង YouTube តែចង់បាននៅបទភ្លេង free ដែលធ្វើទៅមិនជាប់នៅ copyright ហ្នឹងហើយតោះឥឡូវយើងដឹងឬក៏ចូលទៅមើលពីរបៀបនៃការធ្វើវាទាំងអស់គ្នាតើគេធ្វើយ៉ាងណាហើយរបៀបនៃការទាញយកទាញមិនណាអូខេតោះឥឡូវយើងចូលទៅមើលនៅលើកញ្ចក់ទូរស័ព្ទដៃទាំងអស់គ្នាខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាតែម្ដងlet's បងប្អូនគ្នាវីដេអូនេះខ្ញុំបាទនឹងបង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបនៃការទាញយកភ្លេងបាទភ្លេងពី YouTube ហើយយើងអាចកាត់តជាវីដេអូហើយធ្វើជាវីដេអូដើម្បីរកលុយនៅលើ YouTube ដោយមិនជាប់នៅ copyright នេះគឺជាបទពិសោធន៍របស់ខ្ញុំដែលខ្ញុំបានធ្លាប់ធ្វើវាជារឿយៗហើយខ្ញុំយកមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យចេះទាំងអស់គ្នាពីរបៀបនៃការទាញយកភ្លេងមុនខ្ញុំបង្ហាញពីរបៀបនៃការទាញយកភ្លេងនៅក្នុង YouTube សើចរកផ្សេងៗឥឡូវនេះខ្ញុំបាទនឹងបង្ហាញអ្នកទាំងអស់គ្នាពីការយកភ្លេងនៅលើកម្មវិធី YouTube នៅលើ Channel YouTube របស់យើងតែម្ដងតើគេទាញយ៉ាងណាអូខេកុំឲ្យខាតពេលយូរបងប្អូនចូលទៅកាន់ desktop computer ឬក៏Google Chrome ឬក៏យើងចូលទៅដល់ channel របស់យើងតែម្ដងហ្នឹងហើយតើគេទាញយ៉ាងណាខ្ញុំនឹងធ្វើការឧទាហរណ៍ប្រាប់បងប្អូនទាំងអស់គ្នាឲ្យដឹងបាទជៀសវាងការយកយកបទភ្លេងដោយមិនមានប្រភពច្បាស់លាស់អ្នកទាំងអស់គ្នានឹងបរាជ័យហើយនឹងជាប់នៅ copyright ហ្នឹងហើយវាចូលដល់លក្ខណៈបែបហ្នឹងបងប្អូនបងប្អូនអស់គ្នាហើយយកសញ្ញាត្រេ3ទៅនេះមកហើយយកកន្លែង desktop side អូខេនេះគឺជាកន្លឹះនៅអ្វីដែលខ្ញុំបានរៀនសូត្រហើយចេះដឹងយកទៅចែកកម្លែកបងប្អូនទាំងអស់គ្នាតែម្ដងហ្នឹងហើយបន្តមកទៀតបងប្អូនអូសយកកន្លែង channel មកចាំ video សិនហ្នឹងហើយយកកន្លែង channel យើងមកបន្តទៀតបងប្អូនមើលពាក្យថា YouTube Studio ហ្នឹងហើយអូខេអញ្ចឹងបងប្អូនយកកន្លែង YouTube Studio មកហ្នឹងហើយហើយដោយសារតែអ៊ីនធឺណិតវារៀង slow បន្តិចដើរអត់ល្អបាទអូខេហើយចូលដល់បែបហ្នឹងបងប្អូនអូសទៅមកហើយបងប្អូនអរគ្នាទាញទៅមកហើយបងប្អូនអរគ្នានឹងឃើញពាក្យថានេះឃើញសញ្ញាដល់នេះហើយយើងធ្វើការឧទាហរណ៍នេះសញ្ញាដល់នេះបាទអញ្ចឹងចុចយកមកនឹងឲ្យវានឹងនាំបងប្អូនអរគ្នាទៅ download នៅ zone នៅលើ YouTube តែម្ដងយើងទាញយកពីក្នុង channel របស់យើងតែម្ដងបាទទាញយកកន្លែងកម្មវិធីនៅក្នុង channel របស់យើងហ្នឹងហើយបន្តមកទៀតនេះគឺជា zone ដែលបញ្ចប់ copyrightដើម្បីធ្វើការ download អ្នកនរគ្នាមើលហើយអ្នកនរគ្នាឃើញនៅពាក្យថា download នេះណាហើយតនេះគឺជាផ្ទាំងសញ្ញា search បាទសញ្ញា search ឧបមាថាអ្នកនរគ្នាចង់យកបទចម្រៀងប្រភេទណាតែគឺយើងធ្វើការ play បាទការ play ហ្នឹងហើយអូខេហើយបងអ្នកនរគ្នាចង់ download បងប្អូនអ្នកនរគ្នាចុចយកកន្លែងនេះណាអានេះគឺកន្លែងសញ្ញា search រកភ្លេងណា search រកភ្លេងតើភ្លេងមកអីអញ្ចឹងភ្លេងនៅក្នុងនឹងគឺវាអត់មានបញ្ហាទៅដល់ channel YouTube បងប្អូនទាំងគ្នាហ្នឹងហើយអូខេហើយដើម្បីធ្វើការទាញយកបានបងប្អូនចុចយកកន្លែង
សញ្ញានេះ download នេះបាទកន្លែងសញ្ញា download ហ្នឹងហើយបន្តទៀតវានឹងនាំអ្នកនរគ្នាធ្វើការ download ហើយបងប្អូនយកកន្លែងវាថា download បាទអញ្ចឹងយើងចាំឲ្យវាដល់ពេញទៅបាទអូខេអ្នកនរគ្នាមើលសញ្ញាទៅដល់ហ្នឹងគឺវា load ជាភាគរយបាទបើវាពេញហើយមានន័យថាវាចូលក្នុង memory របស់យើងហើយអូខេឥឡូវយើងចុចមើលអូខេហើយបន្តមកទៀតបងប្អូនយកកន្លែង download ហើយនេះគឺជាបទចម្រៀងឬក៏បទភ្លេងដែលយើងបានទាញយកពី YouTube ហើយចុចមើលកន្លែង open មកយើងធ្វើការបើកបាទអានេះគឺទាក់ទងទៅនឹងបទភ្លេងទស្សនាវដ្តីអូខេអញ្ចឹងអ្នកនរគ្នាអាចមើលបទភ្លេងណាដែលព្រោះក៏អ្នកនរគ្នាអាចធ្វើការទាញយកបណ្ដាទៅបាទអូខេហើយពីរបៀបនៃការទាញយកគឺមានតែប៉ុណ្្នឹងទេហើយអត់មានអីច្រើនទេបងប្អូនអ្នកគ្នាហើយជាចុងក្រោយមុននឹងបញ្ចប់នៅវីដេអូនេះសូមបងប្អូនអ្នកគ្នាចុចនៅ subscribe នៅ channel YouTube របស់ខ្ញុំបាទដើម្បីស្វែងយល់ពីបច្ចេកវិទ្យានិងវីដេអូខ្លះៗពីការរកលុយនៅលើ YouTube អូខេឬក៏នៅលើ online បាទគឺមាននៅក្នុង channel របស់ខ្ញុំបាទPro KM សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ